លោកស្រីទៅរកទស្សនិកជនជាទីគោរពដល់ពេលនេះសូមអញ្ជើញលោកអ្នកតាមដានទស្សនានៅព័ត៌មានសរុបព្រឹត្តិការណ៍សំខាន់ៗនៅក្នុងសប្តាហ៍នេះជាដំបូងនេះខ្ញុំសូមជម្រាបជូនសង្ខេបនៅព្រះរាជសកម្មភាពរបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលដែលមានជាបន្តបន្ទាប់ដូចតទៅនៅក្នុងសប្តាហ៍នេះដែរសម្ដេចម៉ែប្រោសព្រះរាជទានសមាគមនារីក្រសួងព័ត៌មានចូលក្រាបបង្គំគាល់ក្នុងឱកាសដែលសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានលោកជំទាវ ខៀវ ទេពរាំងស៊ីកញ្ញរិទ្ធដឹកនាំគណៈប្រតិភូសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍនៃក្រសួងព័ត៌មានចូលក្រាបថ្វាយបង្គំគាល់ថ្វាយព្រះពរនៅព្រឹកថ្ងៃទី21ខែមិថុនាឆ្នាំ2022មុននឹងប្រោសព្រះរាជទាននៅព្រះរាជសវនាការដ៏វិសេសវិសាលនេះព្រះអង្គបានសពព្រះរាជហឫទ័យប្រោសព្រះរាជទានលោកជំទាវ ខៀវ ទេពរាំងស៊ីកញ្ញរិទ្ធនិងថ្នាក់ដឹកនាំសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងថ្នាក់ដឹកនាំសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងការអភិវឌ្ឍនៃក្រសួងព័ត៌មានចូលក្រាបថ្វាយបង្គំនិងថ្វាយគ្រឿងសក្ការៈបូជាព្រះបរមរូបព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតគង់នៅខាងមុខឈៀងឦសាននៃព្រះរាជដំណាក់គន្ធបុប្ផាក្នុងព្រះបរមរាជវាំងការថ្វាយគ្រឿងសក្ការៈបូជាគោរពចំពោះព្រះបរមរូបព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងឱកាសនេះគឺជាការសម្ដែងនៅសេចក្តីចងចាំជានិច្ចគ្មានថ្ងៃបំភ្លេចបានថ្វាយចំពោះព្រះមហាករុណាធិគុណដ៏ធំធេងមិនអាចកាត់ថ្លៃបានរបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋព្រះអង្គបានបំពេញព្រះរាជបេសកកម្មបម្រើប្រទេសជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាទទួលបាននៅឯករាជ្យបូរណភាពទឹកដីប្រកបដោយសេចក្តីសុខសន្តិភាពឯកភាពជាតិត្រជាក់ត្រជុំនិងមានការរីកចម្រើនរុងរឿងលើគ្រប់វិស័យតាំងពីសម័យសង្គមរាស្ត្រនិយមរហូតដល់ពេលបច្ចុប្បន្នក្នុងឱកាសដ៏ប្រសើរនោះលោកជំទាវ ខៀវ ទេពរាំងស៊ីកញ្ញរិទ្ធនិងគណៈប្រតិភូបានថ្វាយកន្ត្រកផ្កាដ៏ស្រស់ល្អបង្ហាញពីមនោសញ្ចេតនាស្វាមីភក្តិប្រកបដោយការគោរពនិងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅជាទីបំផុតនិងជានិមិត្តរូបនៃការរីកចម្រើននៃសិរីសួស្តីជ័យមង្គលព្រះបរមសុខព្រះជន្មវស្សាយឺនយូរថ្វាយអង្គសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសពព្រះរាជហឫទ័យស្វាគមន៍ចំពោះលទ្ធផលដ៏ប្រសើរនៃសកម្មភាពសំខាន់ជាច្រើនដូចក្នុងរបាយការណ៍របស់លោកជំទាវប្រធានកិត្តិយសសមាគមដែលបានបង្ហាញពីសេចក្តីខិតខំប្រឹងប្រែងក្នុងមនសិការស្នេហាជាតិរបស់លោកជំទាវប្រធានកិត្តិយសព្រមទាំងលោកជំទាវនិងលោកស្រីក្នុងសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងការអភិវឌ្ឍនៃក្រសួងព័ត៌មានអនុវត្តបានក្នុងពេលកន្លងមកព្រះអង្គមានព្រះរាជសវន័យកោតសរសើរដ៏កក់ក្ដៅថែមទៀតចំពោះសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍនៃក្រសួងព័ត៌មានដែលបានខិតខំចូលរួមចំណែកក្នុងកិច្ចការបម្រើប្រទេសជាតិតាមមុខជំនាញឯកទេសរៀងៗខ្លួននិងចូលរួមលើកកម្ពស់ Gender តម្លៃស្ត្រីសីលធម៌សេចក្តីថ្លៃថ្នូរក្នុងសង្គមថែរក្សាការពារសន្តិភាពនិងការអភិវឌ្ឍដល់ប្រទេសជាតិលើគ្រប់វិស័យសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះសុវណ្ណីដ៏កក់ក្ដៅក្រៃលែងចំពោះការខិតខំប្រឹងប្រែងយ៉ាងសកម្មមោះមុតរបស់ឯកឧត្តម ខៀវ កញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានក្នុងការដឹកនាំធ្វើឲ្យគ្រប់ផ្នែកនៃវិស័យព័ត៌មានមានការរីកចម្រើនជាបន្តបន្ទាប់មិនតែប៉ុណ្ណោះឯកឧត្តម ខៀវ កញ្ញរិទ្ធថែមទាំងបានខិតខំយកអស់ពីកម្លាំងកាយចិត្តនិងបរិច្ចាគនៅធនធានចូលរួមចំណែកជាមួយនឹងសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងការអភិវឌ្ឍនៃក្រសួងព័ត៌មានក្នុងការជួយទុកធុរៈថ្នាក់ដឹកនាំមន្ត្រីរាជការក្រសួងព័ត៌មានការចូលរួមចំណែកក្នុងកិច្ចការសង្គមកិច្ចការមនុស្សធម៌និងការជួយដំកើងវិស័យព្រះពុទ្ធសាសនាជាដើមដោយមានជាកិច្ចដំណើរការយ៉ាងល្អប្រសើរដើម្បីនាំមកនូវការរីកចម្រើនដល់សង្គមជាតិយើងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសពព្រះរាជហឫទ័យប្រោសព្រះរាជទានពរជ័យសិរីមង្គលវិបុលសុខគ្រប់ប្រការជូនឯកឧត្តម ខៀវ កញ្ញរិទ្ធលោកជំទាវ ខៀវ ទេពរាំងស៊ីកញ្ញរិទ្ធព្រមទាំងលោកជំទាវលោកស្រីគ្រប់រូបក្នុងសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍនៃក្រសួងព័ត៌មានសូមបានប្រកបនៅសុខភាពល្អអាយុយឺនយូរនិងទទួលបានជោគជ័យថ្មីៗថែមទៀតក្នុងភារកិច្ចបម្រើប្រទេសជាតិយើង
នៅក្នុងសប្តាហ៍នេះដែរសម្ដេចម៉ែប្រោសព្រះរាជទានគណៈប្រតិភូក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីថ្វាយបង្គំគាល់ក្នុងឱកាសដែលសម្ដេចព្រះមហាក្សត្រីព្រះវររាជបិតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលព្រះប្រធានកិត្តិយសក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានលោកជំទាវគតិបណ្ឌិតអង្គន្ថាភាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីនិងជាប្រធានក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីដឹកនាំលោកជំទាវលោកស្រីជាអនុប្រធាននិងសមាជិកនៃក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីចូលក្រាបថ្វាយបង្គំគាល់និងថ្វាយព្រះពរនៅព្រឹកថ្ងៃទី24ខែមិថុនាឆ្នាំ2022មុននឹងប្រោសព្រះរាជទាននៅព្រះរាជសវនាការដ៏វិសេសវិសាលនេះព្រះអង្គបានសពព្រះរាជហឫទ័យប្រោសព្រះរាជទានលោកជំទាវគតិបណ្ឌិតរដ្ឋមន្ត្រីនិងគណៈប្រតិភូអញ្ជើញចូលក្រាបថ្វាយបង្គំនិងថ្វាយគ្រឿងសក្ការៈបូជាថ្វាយព្រះបរមរូបព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតគង់នៅខាងមុខឈៀងឦសាននៃព្រះរាជដំណាក់គន្ធបុប្ផាក្នុងព្រះបរមរាជវាំងការថ្វាយនៅគ្រឿងសក្ការៈបូជាគោរពចំពោះព្រះបរមរូបព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងឱកាសនេះគឺជាការសម្ដែងនូវសេចក្តីចងចាំជានិច្ចគ្មានថ្ងៃបំភ្លេចបានថ្វាយចំពោះព្រះមហាករុណាធិគុណដ៏ធំធេងមិនអាចកាត់ថ្លៃបានរបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋព្រះអង្គបានបំពេញព្រះរាជបេសកកម្មបម្រើប្រទេសជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាទទួលបាននៅឯករាជ្យបូរណភាពទឹកដីការឯកភាពជាតិប្រកបដោយសេចក្តីសុខសន្តិភាពត្រជាក់ត្រជុំនិងមានសេចក្តីរីកចម្រើនរុងរឿងលើគ្រប់វិស័យតាំងពីក្នុងសម័យសង្គមរាស្ត្រនិយមរហូតដល់ពេលបច្ចុប្បន្នសម្ដេចព្រះមហាក្សត្រីព្រះវររាជបិតាជាតិខ្មែរព្រះប្រធានកិត្តិយសក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានលោកជំទាវគតិបណ្ឌិតអង្គន្ថាភាវីអញ្ជើញដឹកនាំគណៈប្រតិភូក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីមានចំនួនសរុប12រូបចូលក្រាបថ្វាយបង្គំគាល់នៅព្រះរាជដំណាក់គន្ធបុប្ផាក្នុងព្រះបរមរាជវាំងនៅព្រឹកថ្ងៃទី24ខែមិថុនាឆ្នាំ2022ដើម្បីថ្វាយព្រះពរនិងទូលថ្វាយអំពីលទ្ធផលការងារដែលក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីខិតខំសម្រេចបានក្នុងពេលកន្លងមកក្នុងឱកាសដ៏ប្រពៃនោះលោកជំទាវគតិបណ្ឌិតប្រធានក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីនិងគណៈប្រតិភូបានថ្វាយកន្ត្រកផ្កាដ៏ស្រស់ល្អបង្ហាញពីមនោសញ្ចេតនាស្វាមីភក្តិប្រកបដោយការគោរពសក្ការៈដ៏ខ្ពង់ខ្ពស់និងជានិមិត្តរូបនៃការចម្រើននូវសិរីសួស្តីជ័យមង្គលព្រះបរមសុខព្រះជន្មវស្សាយឺនយូរថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសម្ដេចព្រះមហាក្សត្រីព្រះវររាជបិតាជាតិខ្មែរព្រះអង្គក្នុងឱកាសដ៏ប្រសើរនោះសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសពព្រះរាជហឫទ័យប្រោសព្រះរាជទាននៅការថតរូបជាមួយនឹងលោកជំទាវគតិបណ្ឌិតប្រធានក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីព្រមទាំងលោកជំទាវលោកស្រីជាអនុប្រធាននិងសមាជិកាក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីដើម្បីទុកជាអនុស្សាវរីយ៍នៃទិវាប្រកបដោយអត្ថន័យដ៏ខ្ពង់ខ្ពស់នេះក្នុងសប្តាហ៍នេះដែរលោកជំទាវឯកអគ្គរដ្ឋទូតទូគីថ្វាយបង្គំលាសម្ដេចព្រះមហាក្សត្រីក្នុងឱកាសដែលសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានលោកជំទាវអៃដាអ៊ុនលូឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋទូគីប្រចាំនៅព្រះរាជាណាចក្រកម្ពុជានិងសហការីចូលក្រាបថ្វាយបង្គំគាល់សម្ដែងការគួរសមនិងថ្វាយបង្គំលានៅព្រឹកថ្ងៃទី25ខែមិថុនាឆ្នាំ2022មុននឹងប្រោសព្រះរាជទាននៅព្រះរាជសវនាការដ៏វិសេសវិសាលនេះព្រះអង្គបានសពព្រះរាជហឫទ័យប្រោសព្រះរាជទានលោកជំទាវឯកអគ្គរដ្ឋទូតទូគីនិងសហការីអញ្ជើញចូលក្រាបថ្វាយបង្គំនិងថ្វាយគ្រឿងសក្ការៈបូជាព្រះបរមរូបព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតគង់នៅខាងមុខឈៀងឦសាននៃព្រះរាជដំណាក់គន្ធបុប្ផាក្នុងព្រះបរមរាជវាំងក្នុងឱកាសដ៏ល្អប្រសើរនោះលោកជំទាវឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋទូគីនិងសហការីបានថ្វាយកន្ត្រកផ្កាដ៏ស្រស់ល្អជានិមិត្តរូប
នៃមនោសញ្ចេតនាគោរពសក្ការៈដ៏ខ្ពង់ខ្ពស់នឹងការចម្រើននៅសិរីសួស្តីជ័យមង្គលព្រះបរមសុខព្រះជន្មវស្សាយឺនយូរថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតលោកជំទាវឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋទូគីបានថ្វាយដង្វាយវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃខ្ពង់ខ្ពស់ថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតផងដែរលោកជំទាវឯកអគ្គរដ្ឋទូតបានថ្វាយព្រះសពសាធុការពោដល់មហាបវរថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងឱកាសដ៏មហាមង្គលថ្លៃថ្លានៃព្រះរាជពិធីបុណ្យចម្រើនព្រះជន្មវស្សាគម្រប់86ព្រះវស្សាឈានចូល87ព្រះវស្សាដ៏ឧត្តមឧត្តមនាឆ្នាំនេះសូមព្រះអង្គបានប្រកបតែនឹងសិរីសួស្តីព្រះបរមសុខព្រះរាជសុខុមាលភាពដ៏ល្អបរិបូរណ៍និងមានព្រះជន្មាយុយឺនយូរជាង100ព្រះវស្សាដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ដល់កូនចៅទូតរបស់ព្រះអង្គជាដរាបតរៀងទៅសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានពរជ័យសិរិមង្គលវិបុលសុខគ្រប់ប្រការជូនលោកជំទាវឯកអគ្គរដ្ឋទូតនិងសូមឲ្យលោកជំទាវឯកអគ្គរដ្ឋទូតទទួលបានជោគជ័យជាបន្តទៅទៀតក្នុងការបំពេញភារកិច្ចថ្មីព្រះករុណាជាអម្ចាស់ជីវិតលើត្បូងសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានយាងបំពេញព្រះរាជសកម្មភាពដ៏ខ្ពង់ខ្ពស់ក្នុងសប្តាហ៍នេះមានដូចតទៅនៅក្នុងសប្តាហ៍នេះព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានឯកឧត្តមបណ្ឌិតមូហាម៉ាត់អាប់ឌុលការីមអាល់អ៊ីសាអគ្គលេខាធិការនៃអង្គការសម្ព័ន្ធពិភពអ៊ីស្លាមនិងគណៈប្រតិភូអមដំណើរអញ្ជើញចូលក្រាបថ្វាយបង្គំគាល់នៅព្រះមហាប្រាសាទខេមរិនព្រះបរមរាជវាំងវេលាម៉ោង10ព្រឹកថ្ងៃទី23ខែមិថុនាឆ្នាំ2022ក្នុងឱកាសដ៏ប្រសើរនោះឯកឧត្តមបណ្ឌិតអគ្គលេខាធិការនៃអង្គការសម្ព័ន្ធពិភពអ៊ីស្លាមបានថ្វាយដង្វាយវត្ថុអនុស្សាវរីយ៍ជាផ្ទះបុរាណចំណាស់បេតិកភណ្ឌរបស់ប្រទេសអារ៉ាប៊ីសាអូឌីតធ្វើអំពីទង់ដែងលម្អទៅដោយពណ៌ទឹកមាសបង្ហាញអំពីសម័យកាលដ៏យូរលង់របស់ប្រទេសអារ៉ាប៊ីសាអូឌីតថ្វាយព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដោយឡែកព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសពព្រះរាជហឫទ័យប្រោសព្រះរាជទានវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃខ្ពង់ខ្ពស់ជូនឯកឧត្តមបណ្ឌិតអគ្គលេខាធិការនៃអង្គការសម្ព័ន្ធពិភពអ៊ីស្លាមទទួលបាននៅផ្តិលប្រាក់លម្អដោយក្បូរក្បាច់ចម្លាក់តាមប្រពៃណីដ៏រុងរឿងរបស់ប្រជាជាតិខ្មែរដើម្បីបង្ហាញអំពីព្រះរាជហឫទ័យស្រឡាញ់រាប់អានដ៏ជ្រាលជ្រៅចំពោះឯកឧត្តមបណ្ឌិតអគ្គលេខាធិការនៃអង្គការសម្ព័ន្ធពិភពអ៊ីស្លាមព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសពព្រះរាជហឫទ័យថ្លែងអំណរគុណនិងវាយតម្លៃខ្ពស់ចំពោះដំណើរទស្សនកិច្ចរបស់ឯកឧត្តមអគ្គលេខាធិការនៃអង្គការសម្ព័ន្ធពិភពអ៊ីស្លាមនៅកម្ពុជានាពេលនេះជាទស្សនកិច្ចមួយដ៏មានសារៈសំខាន់បាននាំមកនូវផលប្រយោជន៍យ៉ាងធំធេងថែមទៀតក្នុងការបន្តពង្រឹងនិងពង្រីកនៅកិច្ចសហប្រតិបត្តិការរវាងកម្ពុជាជាមួយនឹងអង្គការសម្ព័ន្ធពិភពអ៊ីស្លាមនិងប្រទេសអារ៉ាប៊ីសាអូឌីតឲ្យកាន់តែទទួលបាននូវភាពរីកចម្រើនរឹងមាំបន្ថែមទៀតអគ្គលេខាធិការនៃអង្គការសម្ព័ន្ធពិភពអ៊ីស្លាមបានសម្ដែងនូវការកោតស្ញប់ស្ញែងជាខ្លាំងចំពោះព្រះរាជាណាចក្រកម្ពុជាក្រោមការគង់ប្រថាប់ជាម្លប់ដ៏ត្រជាក់សុខសាន្តនៃអង្គព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះរាជាណាចក្រកម្ពុជាបានអនុវត្តយ៉ាងត្រឹមត្រូវនៅគោលការណ៍ប្រជាធិបតេយ្យសេរីយុត្តិធម៌និងមានការគោរពសិទ្ធិមនុស្សយ៉ាងល្អប្រសើរស្របទៅតាមច្បាប់រដ្ឋធម្មនុញ្ញជាច្បាប់កម្ពុជារបស់ជាតិមិនតែប៉ុណ្ណោះព្រះរាជាណាចក្រកម្ពុជាមានការសន្តោសប្រណីដល់សាសនិកអ៊ីស្លាមក៏ដូចជាជនជាតិដទៃទៀតដែលរស់នៅលើទឹកដីកម្ពុជាឲ្យមានសិទ្ធិសេរីភាពគ្រប់បែបយ៉ាងក្នុងការប្រកបរបរចិញ្ចឹមជីវិតការទទួលទានបាននៅចំណេះដឹងផ្សេងៗនិងការគោរពជំនឿសាសនាប្រពៃណីទំនៀមទម្លាប់ជាដើមធ្វើឲ្យសង្គមកម្ពុជាប្រកបដោយភាពសុខដុមរមនានិងសូមថ្វាយព្រះសពសាធុការពោនិងបវរមហាប្រសាថ្វាយព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានប្រកបតែនឹងសិរីសួស្តីព្រះបរមសុខព្រះជន្មវស្សាយឺនយូរដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ដល់កូនចៅទូតរបស់ព្រះអង្គជាដរាបតរៀងទៅ
នៅសប្តាហ៍នេះដែរទូតទូគីបានថ្វាយបង្គំលាព្រះមហាក្សត្រព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យប្រោសព្រះរាជទានលោកជំទាវអៃដាអ៊ុនលូឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋទូគីប្រចាំព្រះរាជាណាចក្រកម្ពុជាបានចូលក្រាបថ្វាយបង្គំគាល់នៅព្រះមហាប្រាសាទខេមរិនក្នុងព្រះបរមរាជវាំងវេលាម៉ោង 10 ព្រឹកថ្ងៃទី 25 ខែមិថុនាឆ្នាំ 2022 ដើម្បីក្រាបថ្វាយបង្គំលាព្រះករុណាព្រះមហាក្សត្រក្នុងឱកាសដែលលោកជំទាវឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋទូគីបានបញ្ចប់អាណត្តិបេសកកម្មការទូតនៅព្រះរាជាណាចក្រកម្ពុជាក្នុងអាណត្តិដែលមានរយៈពេល 4 ឆ្នាំកន្លងមកនៅក្នុងឱកាសដ៏ប្រសើរនោះលោកជំទាវឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋទូគីបានថ្វាយកន្ត្រកផ្កាដ៏ស្រស់ល្អបង្ហាញពីមនោសញ្ចេតនាប្រកបដោយស្វាមីភក្តិនិងការគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ថ្វាយនៅការចម្រើនសិរីសួស្តីជ័យមង្គលព្រះបរមសុខព្រះជន្មវស្សាយឺនយូរថ្វាយព្រះករុណាជាម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងឱកាសដ៏ប្រសើរនោះដែរព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានវត្ថុអនុស្សាវរីយ៍ប្រកបដោយតម្លៃខ្ពង់ខ្ពស់ជូនដល់លោកជំទាវឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋទូគីទទួលបានផ្លែល្ពៅធ្វើអំពីប្រាក់សុទ្ធដោយមានលម្អនៅក្បូរក្បាច់ចម្លាក់ប្រពៃណីខ្មែរយ៉ាងល្អវិចិត្រនិងប្រកបដោយភាពរស់រវើកដែលបង្ហាញអំពីភាពរុងរឿងនៃខឿនវប្បធម៌និងសិល្បៈប្រពៃណីនិងទំនៀមទម្លាប់របស់ប្រជាជាតិខ្មែរលោកជំទាវឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋទូគីបានទូលថ្វាយបង្គំអំពីគោលការណ៍ដ៏ល្អប្រពៃរបស់រដ្ឋាភិបាលនៃសាធារណរដ្ឋទូគីនិងបន្តការខិតខំថែមទៀតក្នុងការពង្រឹងនិងពង្រីកនៅទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រជាជាតិនៃប្រទេសយើងទាំងពីរទូគីកម្ពុជាឲ្យកាន់តែមានភាពរឹងមាំវិសេសវិសាលថែមទៀតព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះអង្គសពព្រះរាជហឫទ័យចំពោះការរីកចម្រើននៃទំនាក់ទំនងមិត្តភាពរវាងកម្ពុជាទូគីដែលមានការរីកចម្រើនក្នុងលក្ខណៈល្អវិសេសវិសាលជាយូរលង់ណាស់មកហើយជាពិសេសទំនាក់ទំនងរវាងប្រទេសទាំងពីរមានភាពស្និទ្ធស្នាលនិងជ្រាលជ្រៅក្រោមព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតរបស់អង្គព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហនុព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតជាមួយនឹងការខិតខំប្រកបដោយភាពឆ្លៀសវៃរបស់ថ្នាក់ដឹកនាំកម្ពុជាទូគីក្នុងចំនួនមុនហើយមីគីដ៏ត្រចះត្រចង់នេះត្រូវបានថ្នាក់ដឹកនាំនិងប្រជាជាតិនៃប្រទេសយើងទាំងពីរចំនួនក្រោយគោរពនិងដង្ហែតាមរហូតដល់សព្វថ្ងៃព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យប្រោសព្រះរាជទានពរជ័យមង្គលជូនលោកជំទាវឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋទូគីសូមបានប្រកបនៅសុខភាពល្អនិងទទួលបានជោគជ័យថែមទៀតក្នុងការបំពេញភារកិច្ចថ្មីជាបន្តទៀតព័ត៌មានសង្ខេបស្ដីអំពីវត្តមានរបស់សម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាក្នុងសប្តាហ៍នេះរួមមាននៅក្នុងសប្តាហ៍នេះដែរសម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភាសម្ពោធអគារទីចាត់ការថ្មីនៅវិទ្យាល័យជាស៊ីមជ្រោយចង្វាអគារទីចាត់ការថ្មីមួយខ្នងមានកម្ពស់2ជាន់មាន15បន្ទប់ដែលទើបស្ថាបនារួចរាល់ជាស្ថាពរស្ថិតក្នុងវិទ្យាល័យជាស៊ីមជ្រោយចង្វាក្នុងសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញត្រូវបានសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅព្រឹកថ្ងៃទី21ខែមិថុនាឆ្នាំ2022ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានិងដោយមានការចូលរួមពីឯកឧត្តមគតិនិទេសកោសលបណ្ឌិតសឹមការអនុប្រធានទី1ព្រឹទ្ធសភាព្រមទាំងឯកឧត្តមលោកជំទាវជាសមាជិកសមាជិកាព្រឹទ្ធសភានិងមន្ត្រីអ្នកមុខអ្នកការជាច្រើនរូបទៀតថ្លែងទៅកាន់អង្គពិធីសម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភាបានគូបញ្ជាក់ថាការអប់រំបណ្ដុះបណ្ដាលធនធានមនុស្សគឺជាកិច្ចការដ៏សំខាន់និងចាំបាច់សម្រាប់រួមចំណែកដល់ការកសាងសង្គមអរិយធម៌មួយប្រកបដោយសុខដុមរមនាសុភមង្គលមានសណ្ដាប់ធ្នាប់និងការរីកចម្រើនជាលំដាប់បន្ទាប់ពីស្ថានភាព COVID-19 បានធូរស្រាលមក
ក្មួយៗក៏បានមករៀននៅសាលារៀនវិញជាធម្មតាក្រោយពីអាខ័នមិនបានរៀនដោយធម្មតាអស់រយៈពេលជាង2ឆ្នាំមកនេះដោយសារការរាតត្បាត COVID-19 ចូលក្នុងសហគមន៍របស់យើងប៉ុន្តែទោះបីជាមិនអាចមករៀនផ្ទាល់នៅសាលាបានក៏ពិតមែនរដ្ឋាភិបាលនៅតែយកចិត្តទុកដាក់និងប្រើគ្រប់វិធីសាស្ត្រដើម្បីឲ្យក្មួយៗអាចសិក្សាតាមកម្មវិធីអនឡាញតាមកម្មវិធីទូរទស្សន៍វិទ្យុនិងតាមកម្មវិធីក្នុងទូរស័ព្ទរបស់ក្រសួងអប់រំជាដើមការខិតខំទាំងអស់នេះគឺដើម្បីធានាបានថាសិស្សានុសិស្សនៅតែអាចទទួលបានការបណ្ដុះបណ្ដាលស្របតាមកម្មវិធីនិងដើម្បីរៀនសម្របខ្លួនរបៀបការរស់នៅតាមគន្លកប្រក្រតីថ្មីនៅសប្តាហ៍នេះដែរសម្ដេចប្រធានព្រឹទ្ធសភាទទួលជួបអគ្គលេខាធិការនៃសម្ព័ន្ធពិភពអ៊ីស្លាមនារសៀលថ្ងៃទី22ខែមិថុនាឆ្នាំ2022វេលាម៉ោង 14:30 នាទីសម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យគណៈប្រតិភូសម្ព័ន្ធពិភពអ៊ីស្លាមដឹកនាំដោយឯកឧត្តមមូហាម៉ាត់អាប់ឌុលការីមអាល់អ៊ីសាអគ្គលេខាធិការនៃសម្ព័ន្ធពិភពអ៊ីស្លាមនិងជាប្រធានសមាគមសម្ព័ន្ធបញ្ញវន្តអ៊ីស្លាមចូលជួបសម្ដែងការគូសំក្នុងឱកាសដែលឯកឧត្តមដឹកនាំគណៈប្រតិភូបំពេញទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជាសម្ដេចប្រធានព្រឹទ្ធសភាបានវិតម្លៃខ្ពស់ចំពោះតួនាទីរបស់អង្គការសម្ព័ន្ធពិភពអ៊ីស្លាមក្នុងការពង្រឹងទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការលើកកម្ពស់មនុស្សធម៌ក្នុងពិភពលោកដែលបានរួមចំណែកដោះស្រាយបញ្ហារបស់បណ្ដាប្រទេសមូស្លីមទប់ស្កាត់ជម្លោះរក្សាទំនាក់ទំនងអរិយធម៌និងពង្រីកការសន្ទនារួមចំណែកដល់សន្តិភាពនៃបណ្ដាប្រទេសកាន់សាសនាអ៊ីស្លាមនិងសន្តិភាពស្ថិរភាពជាសកលជាមួយគ្នានេះសម្ដេចក៏បានវិតម្លៃខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការដ៏ល្អរវាងសម្ព័ន្ធពិភពអ៊ីស្លាមជាមួយនឹងគណៈប្រតិភូដឹកនាំជាន់ខ្ពស់នៃសាសនាអ៊ីស្លាមកម្ពុជាសម្ដេចបានថ្លែងអំណរគុណចំពោះសម្ព័ន្ធអ៊ីស្លាមដែលបានផ្ដល់ជំនួយមនុស្សធម៌ដល់ជនរងគ្រោះដោយទឹកជំនន់ក្នុងឆ្នាំ2021ចំនួនជាង 1,500 គ្រួសារនៅខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យព្រមទាំងជួយគាំទ្រដល់ពិធីបុណ្យសាសនានានារបស់អ៊ីស្លាមសាសនាប្រទេសកម្ពុជាបានបើកប្រទេសឡើងវិញលើគ្រប់វិស័យរួមទាំងវិស័យទេសចរណ៍ផងដែរចាប់តាំងពីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2021ដោយសារតែយុទ្ធសាស្ត្រការចាក់វ៉ាក់សាំងប្រកបដោយប្រសិទ្ធភាពនិងជោគជ័យរហូតមកដល់ពេលនេះមានរយៈពេលជាង40ថ្ងៃហើយដែលគ្មានអ្នកឆ្លងជំងឺ COVID-19 ប្រទេសកម្ពុជាត្រូវបានចាត់ទុកថាជាគោលដៅទេសចរណ៍សុវត្ថិភាពជាមួយគ្នានេះដែរបើតាមការព្យាករណ៍សេដ្ឋកិច្ចកម្ពុជានឹងមានកំណើនក្នុងអត្រា 5.4% ក្នុងឆ្នាំ2022និង 6.6% ក្នុងឆ្នាំ2023វត្តមានរបស់សម្ដេចពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាក្នុងសប្តាហ៍នេះមានដូចតទៅនៅក្នុងសប្តាហ៍នេះដែរសម្ដេចអគ្គមហាពញាចក្រីហេងសំរិនទទួលជួបពិភាក្សាការងារជាមួយនឹងអគ្គលេខាធិការអង្គការសម្ព័ន្ធពិភពអ៊ីស្លាមសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភាក៏បានទទួលជួបពិភាក្សាការងារជាមួយនឹងឯកឧត្តមបណ្ឌិតមូហាម៉ាត់អាប់ឌុលការីមអាល់អ៊ីសាអគ្គលេខាធិការអង្គការសម្ព័ន្ធពិភពអ៊ីស្លាមនៅវិមានរដ្ឋសភានៅព្រឹកថ្ងៃទី22ខែមិថុនាឆ្នាំ2022ឯកឧត្តមបណ្ឌិតមូហាម៉ាត់អាប់ឌុលការីមអាល់អ៊ីសាបានសម្ដែងនៅក្តីរីករាយយ៉ាងខ្លាំងដែលបានមកបំពេញទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជានិងបានទទួលការអនុញ្ញាតពីសម្ដេចប្រធានរដ្ឋសភាបានចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារនាឱកាសនោះឯកឧត្តមបណ្ឌិតមូហាម៉ាត់អាប់ឌុលការីមអាល់អ៊ីសាបានសម្ដែងនៅការអបអរសាទរជូនដល់ប្រជាជនកម្ពុជាដែលមានឋានៈដឹកនាំជាទីគោរពជាគំរូនិងមានភាពប្រាកដនិយមក្នុងការដឹកនាំកម្ពុជាឲ្យទទួលបានសុខសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍសម្ដេចអគ្គមហាពញាចក្រីហេងសំរិនមានសេចក្តីសោមនស្សរីករាយនិងសូមស្វាគមន៍យ៉ាងកក់ក្ដៅចំពោះឯកឧត្តមអគ្គលេខាធិការអង្គការសម្ព័ន្ធពិភពអ៊ីស្លាមព្រមទាំងគណៈប្រតិភូដែលបានអញ្ជើញមកបំពេញទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជានិងបានឆ្លៀតពេលវេលាមកចូលជួបសម្ដែងការគួរសមជាមួយនឹងសម្ដេចនៅពេលនេះសម្ដេចអគ្គមហាពញាចក្រីបានមានប្រសាសន៍បញ្ជាក់បន្ថែមថានៅក្នុងស្ថាប័ននីតិបញ្ញត្តិវិញរដ្ឋសភានីតិកាលទី6នេះមានសមាជិករដ្ឋសភាចំនួន8រូបជាខ្មែរអ៊ីស្លាមចំណែកក្នុងព្រឹទ្ធសភាវិញមានសមាជិកចំនួន2រូបជាខ្មែរអ៊ីស្លាមផងដែរដែលបានចូលរួមចំណែកយ៉ាងសកម្មនៅក្នុងភាពជាតំណាងឲ្យបងប្អូនសាសនិកអ៊ីស្លាមក៏ដូចជាពលរដ្ឋខ្មែរទាំងមូលស
កម្មភាពនិងវត្តមានរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងសប្តាហ៍នេះរួមមាននៅក្នុងសប្តាហ៍នេះដែររាជរដ្ឋាភិបាលកម្ពុជាបានប្រារព្ធពិធីអបអរសាទរខួបលើកទី45ទិវាការចងចាំដំណើរឆ្ពោះទៅរកការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពត20មិថុនា1977 20មិថុនា2022និងពិធីសម្ពោធសមិទ្ធផលនានានៅតំបន់ប្រវត្តិសាស្ត្រយោធាតេជោកោះថ្ម X16សមិទ្ធផលនានានៅក្នុងតំបន់ប្រវត្តិសាស្ត្រយោធាតេជោកោះថ្ម X16 ស្ថិតក្នុងឃុំទន្លូងស្រុកមេមត់ខេត្តត្បូងឃ្មុំដែលស្ថាបនាឡើងក្រោមគំនិតដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានប្រារព្ធពិធីសម្ពោធជាផ្លូវការនៅព្រឹកថ្ងៃទី20ខែមិថុនាដែលពិធីដ៏មានអត្ថន័យនោះប្រារព្ធធ្វើឡើងស្របនឹងពិធីអបអរសាទរខួបលើកទី45ទិវាការចងចាំដំណើរឆ្ពោះទៅការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពត20មិថុនា1977 20មិថុនាឆ្នាំ2022ដែលជាថ្ងៃនៃការចងចាំមិនអាចបំភ្លេចបានរបស់ប្រទេសនិងប្រជាជនកម្ពុជាពោលគឺកាលពីព្រឹត្តិការណ៍45ឆ្នាំមុនគឺនៅថ្ងៃទី20ខែមិថុនាឆ្នាំ1977សម្ដេចតេជោនាយករដ្ឋមន្ត្រីបានដឹកនាំយុទ្ធមិត្តដ៏ស្មោះត្រង់បំផុតរបស់សម្ដេចចំនួន5រូបធ្វើដំណើរឆ្លងដែនចូលទៅកាន់ទឹកដីវៀតណាមឆ្លងកាត់ឧបសគ្គតូចធំរាប់មិនអស់យកជីវិតធ្វើជាដើមទុនដើម្បីរំដោះប្រទេសនិងប្រជាជនកម្ពុជាចេញពីរបបប្រល័យពូជសាសន៍ប៉ុលពតដែលបានសម្លាប់ប្រជាជនយ៉ាងរង្គាលយ៉ាងព្រៃផ្សៃបំផុតនៅក្នុងពិធីអបអរសាទរខួបលើកទី45នៃទិវានៃការចងចាំដំណើរឆ្ពោះទៅរកការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពត20មិថុនាឆ្នាំ1977 20មិថុនា2022សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីផ្កាយមី5ផុតលេខនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញទស្សនាសារមន្ទីរកោះថ្មនិងបានបូជាទៀនធូបថ្វាយផ្កាភ្ញីទឹកអប់ព្រេងម្សៅនៅទីកន្លែងទេពបង្ហាញផ្លូវនៅមុខសាលាបឋមសិក្សាប៊ុនរ៉ានីហ៊ុនសែនកោះថ្មដែលទើបស្ថាបនាសាងសង់ថ្មីនៅក្នុងពិធីអបអរសាទរខួបលើកទី45ទិវានៃការចងចាំដំណើរឆ្ពោះទៅការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពត20មិថុនា1977 20មិថុនា2022ដែលជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនៃការចងចាំរបស់ប្រទេសនិងប្រជាជនត្រូវជាមួយនឹងការអញ្ជើញចូលរួមជាអធិបតីដ៏ខ្ពង់ខ្ពស់ពីសំណាក់ឯកឧត្តមផាមមិញជិញនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមនៅក្នុងពិធីដ៏មានអត្ថន័យនោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយឧត្តមសេនីយ៍ផ្កាយមី5ផុតលេខនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាត្រូវបានការធ្វើគិរកិច្ចស្វាគមន៍ដោយផ្ទាល់ពីសំណាក់ឯកឧត្តមផាមមិញជិញនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមនៅក្នុងតំបន់សនៃព្រំដែនកម្ពុជាវៀតណាមរវាងស្រុកមេមត់ខេត្តត្បូងឃ្មុំព្រះរាជាណាចក្រកម្ពុជាជាមួយនឹងខេត្តប៊ិញភឿកសាធារណរដ្ឋសង្គមនិយមវៀតណាមនៅក្នុងពិធីផ្លូវការនោះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងឯកឧត្តមនាយករដ្ឋមន្ត្រីវៀតណាមបានអញ្ជើញបូជាទៀនធូបផ្កាភ្ញីទឹកអប់ព្រៃម្សៅនៅទីសក្ការៈដើមត្រយឹងទស្សនាផ្ទាំងសិលាចារឹកទីតាំងប្រវត្តិសាស្ត្ររបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនៅតំបន់ព្រំដែនកម្ពុជាវៀតណាមនៅក្នុងពិធីផ្លូវការនោះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងឯកឧត្តមនាយករដ្ឋមន្ត្រីវៀតណាមបានអញ្ជើញធ្វើដំណើរចូលទៅក្នុងទឹកដីវៀតណាមក្នុងការជួបសំណេះសំណាលដោយផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋវៀតណាមប្រមាណជា200នាក់ដែលជាក្រុមគ្រួសារវៀតណាមធ្លាប់មានប្រវត្តិជួយយកអាសាសម្ដេចតេជោនិងយុទ្ធមិត្តទាំង5រូបឆ្លងដែនចូលទៅកាន់ប្រទេសវៀតណាមកាលពី45ឆ្នាំមុនគឺនៅថ្ងៃទី17ខែមិថុនាឆ្នាំ1977សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយឧត្តមសេនីយ៍ផ្កាយមាស5ផុតលេខនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលអមដំណើរដោយផ្ទាល់ពីឯកឧត្តមផាមមិញជិញនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានអញ្ជើញបូជាទៀនធូបផ្កាភ្ញីនៅទីសក្ការៈប្រាង្គព្រះអង្គគោកធ្លោកប្រនីកក្នុងតំបន់ប្រវត្តិសាស្ត្រកោះថ្ម X16 ដែលទើបស្ថាបនានិងពុទ្ធិពិសេសរួចរាល់កាលពីពេលថ្មីៗកន្លងទៅនេះក្រោមអធិបតីភាពសម្ដេចពិជ័យសេនាធិបាញ់ឧបនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជារដ្ឋមន្ត្រីក្រសួងការពារជាតិពិធីដ៏មានអត្ថន័យនោះក៏មានការអញ្ជើញចូលរួមពីសម្ដេចឯកឧត្តមលោកជំទាវជាអិសរាជជនជាន់ខ្ពស់នៃប្រទេសទាំងពីរកម្ពុជាសាធារណរដ្ឋសង្គមនិយមវៀតណាមជាច្រើនអ្នក
ឯកឧត្តមផានមិញចេញនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមមានប្រសាសន៍ថាវៀតណាមកម្ពុជាជាមិត្តប្រទេសជិតខាងគ្នាមានទំនាក់ទំនងជិតស្និទ្ធនិងយូរអង្វែងប្រជាជនទាំងពីរមានសកម្មភាពនិងចែករំលែកការលំបាកគ្នាទៅវិញទៅមកជួយគ្នាក្នុងគ្រាលំបាកចាប់ពីឆ្នាំ1945សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយឧត្តមសេនីយ៍ផ្កាយមាស5ផុតលេខនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលអមដំណើរដោយផ្ទាល់ពីឯកឧត្តមផាមមិញចេញនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមអញ្ជើញថតរូបអនុស្សាវរីយ៍នៅទីតាំងនាគមាជ័យទេសនារូបថតប្លង់ស្ថាបត្យកម្មតំបន់ប្រវត្តិសាស្ត្រយោធាដែលចូលកោះថ្ម X16 លទ្ធផលនៃការកសាងសំណង់នានាផ្លូវខ្សែក្រវ៉ាត់ព្រំដែននាមសប្បុរសជនដែលបានបរិច្ចាគធនធានកសាងតំបន់ប្រវត្តិសាស្ត្រយោធាដេកជោកោះថ្ម X16 ដាំដើមឈើអនុស្សាវរីយ៍និងបានអញ្ជើញកាត់ខ្សែបូសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅអគារមិត្តភាពនិងសមិទ្ធផលនានានៅក្នុងសប្តាហ៍នេះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីអនុញ្ញាតឲ្យឯកឧត្តមមូហាម៉ាត់អាប់ឌុលការីមអាល់អ៊ីសាអគ្គនាយកអង្គការសម្ព័ន្ធពិភពអ៊ីស្លាម Muslim World League Rabita ចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារនៅវិមានសន្តិភាពទីស្តីការនាយករដ្ឋមន្ត្រីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញឲ្យឯកឧត្តមមូហាម៉ាត់អាប់ឌុលការីមអាល់អ៊ីសាអគ្គនាយកអង្គការសម្ព័ន្ធពិភពអ៊ីស្លាមចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារដោយឯកឧត្តមមូហាម៉ាត់អាប់ឌុលការីមអាល់អ៊ីសាបានមានប្រសាសន៍ថាឯកឧត្តមពិតជាមានសេចក្តីរីករាយដោយបានអញ្ជើញមកបំពេញទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជាដែលជាប្រទេសមួយក្នុងបេះដូងរបស់ឯកឧត្តមហើយក៏ជាប្រទេសមួយដែលមិនមានការរើសអើងខាងសាសនាផ្ទុយទៅវិញជាប្រទេសដែលមានសន្តិសហវិជ្ជមានខាងជាតិសាសនានិងសាសនាដែលនេះគឺជាតម្លៃពិតរបស់កម្ពុជាជាទីគោរពនិងជាទីគំរូសម្រាប់ពិភពលោកសម្ដេចតេជោនាយករដ្ឋមន្ត្រីបានថ្លែងអំណរគុណចំពោះពាក្យពេចន៍ដ៏ល្អរបស់ឯកឧត្តមមូហាម៉ាត់អាប់ឌុលការីមអាល់អ៊ីសាសម្ដេចតេជោបានមានប្រសាសន៍សង្កត់ធ្ងន់ថាសុខដុមនីយកម្មជាតិសាសន៍និងសាសនាគឺពិតជាមានសារៈសំខាន់ខ្លាំងណាស់ប្រទេសមួយដែលអាចទទួលបាននូវសុខសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍត្រូវមានភាពអត់ឱននិងសុខដុមនីយកម្មជាតិសាសន៍និងសាសនាត្រូវខិតខំធ្វើយ៉ាងណាកុំឲ្យមានភាពលំអៀងនិងមិនអាចយកច្បាប់វិធានរដ្ឋបាលមកគ្រប់គ្រងជំនឿរបស់ប្រជាជននោះទេផ្ទុយទៅវិញត្រូវមានគោលនយោបាយនិងវិធីសាស្ត្រដើម្បីបំពេញបន្ថែមបង្កលក្ខណៈឲ្យមានការរីកចម្រើននៅក្នុងសប្តាហ៍នេះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យឯកឧត្តម Christian Berger ឯកអគ្គរដ្ឋទូតសហព័ន្ធអាល្លឺម៉ង់ចូលជួបសម្ដែងការគួរសមនិងជម្រាបលានៅព្រឹកថ្ងៃដដែលនេះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យឯកឧត្តម Christian Berger ឯកអគ្គរដ្ឋទូតសហព័ន្ធអាល្លឺម៉ង់ចូលជួបសម្ដែងការគួរសមនិងជម្រាបលាក្នុងឱកាសដែលឯកឧត្តមបានបញ្ចប់បេសកកម្មការទូតនៅព្រះរាជាណាចក្រកម្ពុជាឯកឧត្តម Christian Berger បានមានប្រសាសន៍ថាបេសកកម្មការទូតរបស់ឯកឧត្តមនៅក្នុងប្រទេសកម្ពុជារយៈពេល3ឆ្នាំកន្លងមកនេះឯកឧត្តមបានផ្ដោតការយកចិត្តទុកដាក់យ៉ាងខ្លាំងពិសេសទៅលើទំនាក់ទំនងកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរកម្ពុជាសហព័ន្ធអាល្លឺម៉ង់ក៏ដូចជាកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងប្រទេសទាំងពីរផងដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថ្លែងអំណរគុណជូនចំពោះឯកឧត្តម Christian Berger ដែលបានខិតខំប្រឹងប្រែងអស់ពីកម្លាំងកាយចិត្តក្នុងបេសកកម្មការទូតរបស់ឯកឧត្តមក្នុងការជំរុញទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរកម្ពុជាសហព័ន្ធអាល្លឺម៉ង់ឲ្យមានការរីកចម្រើនគួរជាទីមោទនៈនិងមានសន្ទុះកាន់តែខ្លាំងឡើងសម្ដេចតេជោបានជូនពរឯកឧត្តម Christian Berger ទទួលបាននៅជោគជ័យជាបន្តបន្ទាប់ទៀតក្នុងបេសកកម្មនាពេលអនាគតនៅក្នុងសប្តាហ៍នេះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីអនុញ្ញាតឲ្យឯកឧត្តម Kishidobuo រដ្ឋមន្ត្រីការពារជាតិជប៉ុនចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារនៅវិមានសន្តិភាពទីស្តីការនាយករដ្ឋមន្ត្រីព្រឹកថ្ងៃទី22ខែមិថុនាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តម Kishidobuo រដ្ឋមន្ត្រីការពារជាតិជប៉ុនចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារឯកឧត្តម Kishidobuo មានប្រសាសន៍ថាឯកឧត្តមពិតជាមានសេចក្តីរីករាយណាស់ដែលបានអញ្ជើញចូលរួមកិច្ចប្រជុំកំពូលរដ្ឋមន្ត្រីការពារជាតិអាស៊ានជប៉ុននៅព្រះរាជាណាចក្រកម្ពុជាដែលបានប្រព្រឹត្តទៅចំខួប30ឆ្នាំនៃការបញ្ជូនកងកម្លាំងស្វ័យការពារជប៉ុន
PKO ជប៉ុនមកកាន់ព្រះរាជាណាចក្រកម្ពុជាឯកឧត្តមមានប្រសាសន៍សូមគោរពថ្លែងនៅអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះសម្ដេចតេជោចំពោះការទទួលស្វាគមន៍យ៉ាងកក់ក្ដៅចំពោះរូបឯកឧត្តមនិងគណៈប្រតិភូឯកឧត្តមមានប្រសាសន៍បន្តថាឯកឧត្តមមានការរីករាយចំពោះទី1ការផ្លាស់ប្ដូរដំណើរទស្សនកិច្ចរវាងក្រសួងការពារជាតិនៃប្រទេសទាំងពីរកាលពីពេលកន្លងមកដែលធ្វើឲ្យកិច្ចសហប្រតិបត្តិការរវាងក្រសួងការពារជាតិនៃប្រទេសទាំងពីរកាន់តែមានភាពរីកចម្រើននិងកាន់តែស៊ីជម្រៅទី2បានជួបពិភាក្សាជាមួយនឹងឯកឧត្តមហ៊ុនម៉ាណែតផ្លាស់ប្ដូរទស្សនៈអំពីស្ថានភាពនាពេលបច្ចុប្បន្ននិងនៅក្នុងតំបន់និងនៅលើពិភពលោករួមជាមួយនឹងការពង្រឹងកិច្ចសហប្រតិបត្តិការទី3សូមវាយតម្លៃខ្ពស់និងគាំទ្រការដឹកនាំរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីក្នុងការស្វែងរកដំណោះស្រាយវិបត្តិក្នុងប្រទេសមីយ៉ាន់ម៉ាពិសេសការជំរុញការអនុវត្តតាមគោលការណ៍ជាឯកច្ឆន្ទ5ចំណុចរបស់អាស៊ានជាកិច្ចឆ្លើយតបសម្ដេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ឯកភាពជាមួយនឹងឯកឧត្តមគីស៊ីណូបូអូចំពោះកិច្ចសហប្រតិបត្តិការលើវិស័យការពារជាតិនៃប្រទេសទាំងពីរកម្ពុជាជប៉ុនឲ្យកាន់តែស៊ីជម្រៅនិងបើកទូលាយជាពិសេសតាមរយៈការផ្លាស់ប្ដូរទស្សនៈលើការវិតម្លៃស្ថានភាពតំបន់និងពិភពលោកនៅក្នុងសប្តាហ៍នេះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីអនុញ្ញាតឲ្យបណ្ដារដ្ឋមន្ត្រីការពារជាតិអាស៊ានចូលជួបសម្ដែងការគូផ្សំនិងពិភាក្សាការងារនៅវិមានសន្តិភាពទីស្តីការនាយករដ្ឋមន្ត្រីរុស្ស៊ីថ្ងៃទី22ខែមិថុនាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យបណ្ដារដ្ឋមន្ត្រីការពារជាតិអាស៊ានដឹកនាំដោយលោកដាតុបាទូហ្កាសេរីហាជីហាវ៉ាងអាល់ប៊ីមូហាម៉ាត់យូសាហ្វរដ្ឋមន្ត្រីការពារជាតិប្រុយណៃដារុសឡឹមចូលជួបសម្ដែងការគូសំនិងពិភាក្សាការងារឯកឧត្តមយូសូសតាំងនាមឲ្យប្រតិភូទាំងមូលសូមគោរពថ្លែងអំណរគុណជូនចំពោះសម្ដេចតេជោចំពោះការទទួលស្វាគមន៍យ៉ាងស្និទ្ធស្នាលនិងសូមវិតម្លៃខ្ពស់ចំពោះភាពដឹកនាំរបស់សម្ដេចតេជោក្នុងនាមជាប្រធានអាស៊ានឆ្នាំ2022ឯកឧត្តមយូសូសបានគោរពរាយការណ៍ជូនសម្ដេចតេជោអំពីលទ្ធផលនៃការប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានដែលបានអនុម័តឯកសារចំនួន4ក្នុងនោះទី1ឯកសារទស្សនទានស្ដីអំពីការលើកកម្ពស់កិច្ចសហប្រតិបត្តិការកងទ័ពក្នុងបណ្ដាប្រទេសអាស៊ានក្នុងការទប់ស្កាត់ជំងឺរាតត្បាតឆ្លងដែនទី2លើកកម្ពស់យន្តការគាំទ្រសម្រាប់ស្ត្រីរក្សាសន្តិភាពអាស៊ានទី3ឯកសារទស្សនទានស្ដីអំពីការបង្កើតកិច្ចសហប្រតិបត្តិការរវាងស្ថាប័នអប់រំយោធាអាស៊ាននិងទី4ឯកសារចក្ខុវិស័យភ្នំពេញស្ដីពីតួនាទីស្ថាប័នការពារជាតិក្នុងការគាំទ្រការស្ដារឡើងវិញក្រោយវិបត្តិជំងឺ Covid-19 ជាការឆ្លើយតបសម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថ្លែងអំណរគុណជូនចំពោះឯកឧត្តមយូសូសដែលបានធ្វើរបាយការណ៍ឆ្លុះបញ្ចាំងពីលទ្ធផលនៃកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសជាតិអាស៊ានសម្ដេចតេជោក៏បានស្វាគមន៍ចំពោះការសម្របសម្រួលឲ្យមានកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានទាំង10ជាមួយនឹងកិច្ចខិតខំប្រឹងប្រែងរបស់បណ្ដារដ្ឋមន្ត្រីការពារជាតិទាំងអស់ដែលញ៉ាំងឲ្យកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានទទួលបានជោគជ័យនៅក្នុងសប្តាហ៍នេះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីអនុញ្ញាតឲ្យលោកជំទាវអៃដាលីនលីឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋទូគីចូលជួបសម្ដែងការគូសំនិងជម្រាបលានៅវិមានសន្តិភាពនាទីស្តីការនាយករដ្ឋមន្ត្រីព្រឹកថ្ងៃទី23ខែមិថុនាឆ្នាំ2022នេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកជំទាវអៃដាលីនលីឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋទូគីចូលជួបសម្ដែងការគូសំនិងជម្រាបលាក្នុងឱកាសដែលលោកជំទាវបញ្ចប់អាណត្តិបេសកកម្មការទូតនៅព្រះរាជាណាចក្រកម្ពុជាលោកជំទាវអៃដាលីនលីមានប្រសាសន៍គោរពសម្ដែងនៅអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីដែលបានផ្ដល់មេដាយសហមេត្រីមហាសិរីវ័ត្រជូនដល់លោកជំទាវមានប្រសាសន៍បន្តថារយៈពេលជាង4ឆ្នាំនៃអាណត្តិបេសកកម្មការទូតនៅព្រះរាជាណាចក្រកម្ពុជាបើទោះបីជាជំងឺ Covid-19 បានរាតត្បាតពិភពលោកជាង2ឆ្នាំកន្លងមកក៏ដោយក៏លោកជំទាវបានបំពេញការងារមួយចំនួនក្នុងការពង្រឹងនិងពង្រីកទំនាក់ទំនងទាំងពាណិជ្ជកម្មនិងនយោបាយរវាងប្រទេសទាំងពីរក្នុងនោះមានការរៀបចំដំណើរទស្សនកិច្ចផ្លូវការរបស់សម្ដេចត
តេជោនាយករដ្ឋមន្ត្រីទៅកាន់ប្រទេសទូគីនិងទស្សនកិច្ចរបស់ថ្នាក់ដឹកនាំកម្ពុជាទៅកាន់ប្រទេសទូគីជាបន្តបន្ទាប់សម្ដេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ថ្លែងនៅអំណរគុណជូនចំពោះលោកជំទាវអៃដាលីនលីដែលមានស្នាដៃធំធេងក្នុងការបំពេញបេសកកម្មការទូតយ៉ាងរស់រវើកនិងផ្លែផ្កាក្នុងការចូលរួមចំណែកយ៉ាងសកម្មតាមរយៈបេសកកម្មការទូតរបស់លោកជំទាវក្នុងការពង្រឹងពង្រីកទំនាក់ទំនងកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរកម្ពុជាទូគីពិសេសរៀបចំឲ្យមានដំណើរទស្សនកិច្ចជាប្រវត្តិសាស្ត្ររបស់សម្ដេចនិងថ្នាក់ដឹកនាំកម្ពុជាទៅកាន់ប្រទេសទូគីនិងរៀបចំមូលដ្ឋានជាច្រើនក្នុងការពង្រឹងពង្រីកទំនាក់ទំនងសេដ្ឋកិច្ចដែលទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរនិងកើនឡើងលើអត្រាដែលបានកំណត់ទុកក្នុងសប្តាហ៍នេះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីអញ្ជើញថ្លែងសុន្ទរកថាគន្លឹះក្នុងកិច្ចសន្ទនាជាន់ខ្ពស់នៃថ្នាក់ដឹកនាំ BRICS ឬ BRICS Plus ស្ដីពីការអភិវឌ្ឍសកលក្រៅមូលបត្រលើកកម្ពស់ភាពជាដៃគូអភិវឌ្ឍសកលសម្រាប់យុគសម័យថ្មីដើម្បីរួមគ្នាអនុវត្តរបៀបវារៈឆ្នាំ2030សម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពថ្ងៃទី24ខែមិថុនាឆ្នាំ2022តាមប្រព័ន្ធវីដេអូពីទីក្រុងប៉េកាំងប្រទេសចិនបណ្ដាមេដឹកនាំពិភពលោកនានាបានអញ្ជើញចូលរួមក្នុងកិច្ចប្រជុំកំពូលនៃបណ្ដាប្រទេសមានសេដ្ឋកិច្ចលូតលាស់ថ្មី BRICS ក្រោមមូលបត្រលើកកម្ពស់ភាពជាដៃគូអភិវឌ្ឍសកលសម្រាប់យុគសម័យថ្មីដើម្បីរួមគ្នាអនុវត្តរបៀបវារៈឆ្នាំ2030សម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពក្រោមវត្តមានឯកឧត្តមស៊ីជីនពីងប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនឯកឧត្តមប្រធានាធិបតីរុស្ស៊ីអាហ្វ្រិកខាងត្បូងអាល់ហ្សេរីអាហ្សង់ទីនអេស៊ីបអ៊ីរ៉ង់ឥណ្ឌូនេស៊ីកាហ្សាស្តង់សេនេហ្គាល់អូបេគីស្តានអនុប្រធានាធិបតីប្រេស៊ីលសម្ដេចតេជោនាយករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីអេឃ្យោពីនាយករដ្ឋមន្ត្រីឥណ្ឌានាយករដ្ឋមន្ត្រីហ្វីជីនាយករដ្ឋមន្ត្រីម៉ាឡេស៊ីនិងនាយករដ្ឋមន្ត្រីថៃបានអញ្ជើញថ្លែងសន្ទរកថាគន្លឹះទាក់ទិនទៅនឹងប្រធានបទដ៏មានសារៈសំខាន់នោះសូមបញ្ជាក់ថា BRICS Plus នេះគឺត្រូវបានបង្កើតឡើងចេញពីកិច្ចប្រជុំកំពូល BRICS ដែលបង្កើតឡើងដោយប្រទេសប្រេស៊ីលតំណាងដោយអក្សរ B រុស្ស៊ីអក្សរ A ឥណ្ឌាអក្សរ I ចិនអក្សរ C និងអាហ្វ្រិកខាងត្បូងអក្សរ S BRICS គឺជាពាក្យកាត់សម្រាប់កិច្ចប្រជុំកំពូលប្រចាំឆ្នាំរវាងមេដឹកនាំកំពូលនៃប្រទេសទាំង5ខាងលើនេះកិច្ចប្រជុំកំពូលនេះមានគោលបំណងសម្រេចឲ្យបាននូវការពង្រីកសេដ្ឋកិច្ចកាន់តែល្អប្រសើរឡើងនៅឆ្នាំ2050ទីស្នាក់ការកណ្ដាលរបស់ BRICS គឺនៅអគារ BRICS Tower ក្នុងទីក្រុងសៀងហៃប្រទេសចិនBRICS មានគោលបំណងលើកកម្ពស់សន្តិភាពសន្តិសុខនិងការអភិវឌ្ឍនិងកិច្ចសហប្រតិបត្តិការក្នុងចំណោមប្រទេសទាំង5ហើយរួមចំណែកយ៉ាងសំខាន់ដល់ការបង្កើតពិភពលោកប្រកបដោយសមធម៌និងយុត្តិធម៌ BRICS ត្រូវបានបង្កើតឡើងដំបូងនៅខែកញ្ញាឆ្នាំ2006នៅUnga ដោយប្រទេសចំនួន4គឺប្រេស៊ីលរុស្ស៊ីឥណ្ឌានិងចិនក្រោយមកអាហ្វ្រិកខាងត្បូងបានក្លាយជាសមាជិក BRICS ជាផ្លូវការនៅថ្ងៃទី24ខែធ្នូឆ្នាំ2010ដែលនាំឲ្យឈ្មោះ BRICS បន្ថែមដោយអក្សរ S ចុងក្រោយ BRICS ជឿជាក់ថានឹងក្លាយជាប្រទេសសេដ្ឋកិច្ចទំនើបនៅឆ្នាំ2050ដោយឡែក BRICS Plus គឺជាការបន្ថែមកិច្ចការរវាងប្រទេស BRICS បច្ចុប្បន្ន5ជាមួយនឹងបណ្ដាប្រទេសផ្សេងៗទាំងប្រទេសអភិវឌ្ឍក្នុងនោះក៏មានរួមទាំងប្រទេសកម្ពុជាផងដែរសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញថ្លែងសន្ទរកថាគន្លឹះទៅកាន់កិច្ចសន្ទនាជាន់ខ្ពស់នៃថ្នាក់ដឹកនាំ BRICS ឬ BRICS Plus ស្ដីពីការអភិវឌ្ឍសកលក្រៅមូលបត្រលើកកម្ពស់ភាពជាដៃគូអភិវឌ្ឍសកលសម្រាប់យុគសម័យថ្មីដើម្បីរួមគ្នាអនុវត្តរបៀបវារៈឆ្នាំ2030សម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពទូរទស្សនិកជនជាទីគោរពសរុបព្រឹត្តិការណ៍ជាតិសំខាន់នៅក្នុងសប្តាហ៍នេះលោកអ្នកបានទស្សនាហើយចប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញលោកអ្នកតាមដានទស្សនានៅព្រឹត្តិការណ៍អន្តរជាតិសំខាន់វិញម្ដងសូមអរគុណនិងសូមជម្រាបលា